Chấm lại mẹn, dược sát cả ngát một dìm nhà tụ nơi bọn thân ní kì vinh. Bọn thân ní kia mùi cả này nơi bởi tế Brazil bàn rô khơi vị thị thamay mùi, đàm bầy cà phía công ai nhà tụ lụi rụt chanh bì bọn thân ní kia. Vị thị thamay ní, cứ cả pra vuông sát cả ngát ở dìm nhà tụ, hai tự tụ bàn lát tập hòl ô chương cả pra sát chả cài. ពន្ធនាគារនេះស្ថិតនៅរដ្ឋសន្តាខាតារីណាភាគខាងត្បូងប្រទេសប្រេស៊ីលបានយកសកងានមកចិញ្ចឹមក្នុងពន្ធនាគារដើម្បីជួយយាមអ្នកទោសកុំឲ្យលួចរត់ចេញពីពន្ធនាគារគេបានចិញ្ចឹមវងកងានទាំងនេះនៅត្រង់ចន្លោះរបងពន្ធនាគារហើយកងាននឹងបញ្ចេញសម្លេងព្រមៗគ្នានៅពេលវាឃើញអ្នកទោសផ្លោះទៅរបងម្ខាងទៀត មន្ត្រីពន្ធនាគារនិយាយថាកងានគឺជាសត្វមួយប្រភេទដែលមានទម្លាប់ប្រុងប្រយ័ត្នវាមិនចូលចិត្តឲ្យអ្នកណាម្នាក់ចូលមកកាន់កន្លែងរបស់វាទេហើយវាចូលចិត្តភ្ញាក់ទៀតផងហេតុនេះវាមានទូនាទីយាមអ្នកទោសកុំឲ្យរត់ចេញពីពន្ធនាគារបានល្អជាងសត្វឆ្កែទៅទៀត លើពីនេះពន្ធនាគារបានចំណាយប្រាក់តិចជាងមុនពីព្រោះការចិញ្ចឹមកងានពុំចាំបាច់មើលថែទាំអ្វីច្រើនដូចការចិញ្ចឹមឆ្កែទេ ក្រៅពីការចិញ្ចឹមសត្វកងានទុកសម្រាប់យាមអ្នកទោសកុំឲ្យរត់ចេញពីពន្ធនាគារហើយពន្ធនាគារនេះក៏បានបំពាក់ប្រព័ន្ធការពារសុវត្ថិភាពតាមស្តង់ដារផងដែរដូចជារបងអគ្គិសនីកាមេរ៉ាសុវត្ថិភាពនិងការយាមល្បាតយ៉ាងតឹងរ៉ឹងរបស់មន្ត្រីពន្ធនាគារដូច្នេះវងកងានបានជួយឲ្យប្រព័ន្ធការពារសុវត្ថិភាពក្នុងពន្ធនាគារនេះកាន់តែរឹងមាំជាងមុន